Ok, sự đấy bông bồn rồi khné đa tay tam ban tu sna ở video bọc nhom bà ngày đi đá cái nhom nâng thực bằng hái từ đầu bông bồn cho môi từ nâng cầm thị club bà chẳng bông bồn dương môi chùm nún khi quạt ban score lại môi chùm nún thóm cho môi từ nâng cầm thị club ná chẳng bông bồn thô lốp ở thực ca chụp cho môi nâng bánh ha nếu không ca đọ lôi cho môi từ nâng club đọ lôi máu vì mình cho từ không PayPal bảo nhớ ná bà ní cứ chica phi diêm được không ca đọ bọc nhom cứ cho từ can PayPal cứ vi chùm nún ở bông môi bông bồn đó cứ vi ban thực ca display cho các bạn bà hãy nhóm của bạn nghĩ mà mơ ca bình châu ca từ sắp bình đòn bạn chắc nhóm thưa ca bình châu ca từ sắp ban bật bóng bồn được hết bạn cứ nhóm thưa ca bình châu ca từ sắp ban bật cọt tèm đòn này bóng bồn khơi hái bạn ấy cứ chia nhóm ban thưa ca bình châu từ ca lấy từ sắp bọc nhóm cứ lấy bọc còn smart á chắc thì muốn máu cứ vì ở dương thưa ca bình châu ban tại search hát hay nâng thưa ca mình nâng sim mình phone bạn lần này cứ bọc còn ấy có dương ai thưa ca bình châu ban này bóng bồn được hết bạn bọc hoa mình thay bọc còn smart xịt theឬក៏សេខាតបាទនេះគឺខ្ញុំបានធ្វើការបញ្ចូលចំនួន$22.77 សេនចូលទៅកាន់លេខរបស់ខ្ញុំនេះបាទគឺលេខនេះគឺជាលេខ Smart at Home របស់ខ្ញុំណាបងប្អូនទាំងបាទអូខេថ្មីតែគាត់ចង់ធ្វើការចុះឈ្មោះណាអញ្ចឹងបងប្អូនកុំភ្លេចជួយទៅតាមទាំងអស់គ្នាបាទហើយបងប្អូនអ្នកដែលថ្មីមិនទាន់បានចុច Subscribe បងប្អូនជួយការចុច Subscribe ម្នាក់មួយទៅដើម្បីទទួលបាននូវវីដេអូថ្មីពាក់ព័ន្ធទៅនឹងការរកលុយបាទអូខេអញ្ចឹងខ្ញុំនឹងធ្វើការបង្ហាញទៅដល់បងប្អូនពីរបៀបនៅក្នុងការចុះឈ្មោះសិនណាសម្រាប់បងប្អូនអ្នកថ្មីបាទអូខេចឹងយើងចូលមកកាន់ Play Store បាទយើងចូលមកកាន់ Play Store មកយើងគាត់តែធ្វើការវាយនៅពាក្យថា click clap ណាបងប្អូនទាំងគ្នាបាទបងប្អូនវាយទៅពាក្យថា click clap បាទ C I C L I P បាទយើង click clap បាទអញ្ចឹងវានៅលើគេហើយបងប្អូនទាំងគ្នាបាទអញ្ចឹងយើងចុចមកបាទអញ្ចឹងបងប្អូនធ្វើការចុចទៅលើធ្វើការ install បាទអញ្ចឹងដោយសារតែខ្ញុំបាន install រួចរាល់ហើយអញ្ចឹងខ្ញុំចុចលើពាក្យថា open តែម្ដងបាទបាទអញ្ចឹងបន្ទាប់ពីយើងធ្វើការចុច open គឺវាចេញជាទម្រង់បែបនេះអញ្ចឹងបងប្អូនធ្វើការរងចាំបន្តិចសិនបងប្អូនទាំងគ្នាបាទហើយសម្រាប់បងប្អូនដែលធ្វើការចង់ចុះឈ្មោះលេងជាមួយទៅនឹងកម្មវិធីមួយនេះបាទអញ្ចឹងបងប្អូនអាចកលែងមើល link នៅខាងក្រោមនៅខាងក្បែរវីដេអូរបស់ខ្ញុំហ្នឹងខ្ញុំបានធ្វើការដាក់ link បង្ហាញទៅដល់បងប្អូនហើយបាទហើយសម្រាប់បងប្អូនដែលគាត់ចុះឈ្មោះដំបូងគឺយើងទទួលបាន$1ភ្លាមតែម្ដងបាទគឺវាចេញជាទម្រង់បែបនេះបាទអញ្ចឹងវាមានជម្រើស3ឲ្យយើងក្នុងការជ្រើសរើសណាបងប្អូនទាំងគ្នាបាទទី1គឺយើងគឺវាឲ្យយើងធ្វើការ connect ជាមួយទៅនឹង Google បាទទី2គឺឲ្យយើងធ្វើការ connect ជាមួយទៅនឹង Facebook ទី3គឺវាឲ្យយើងធ្វើការ connect ជាមួយទៅនឹងលេខទូរស័ព្ទណាអញ្ចឹងខ្ញុំធ្វើការបង្ហាញទៅដល់បងប្អូនគឺយើងអាចធ្វើការ connect ជាមួយទៅនឹង Facebook ក៏បានជាមួយទៅនឹងលេខទូរស័ព្ទក៏បានជាមួយឬក៏ Gmail របស់យើងក៏បានបាទអូខេអញ្ចឹងខ្ញុំធ្វើការ recommend ទៅដល់បងប្អូនអាចធ្វើការចុះឈ្មោះជាមួយទៅនឹងYouTube ក៏បានsorry បាទអាចចុះឈ្មោះជាមួយទៅនឹង Facebook ក៏បានឬក៏ Google ក៏បានដែរបាទអញ្ចឹងខ្ញុំធ្វើការចុះឈ្មោះជាមួយទៅនឹង Google បាទអញ្ចឹងវានឹងនៅក្នុងទូរស័ព្ទដៃរបស់យើងមានចំនួន Gmail ប្រហែលគឺវានឹងចេញប៉ុណ្ណឹងហើយអញ្ចឹងខ្ញុំសូមធ្វើដាក់ Gmail មួយនេះបាទអូខេអញ្ចឹងធ្វើការរងចាំបន្តិចសិនបងប្អូនទាំងគ្នាបាទឲ្យវាធ្វើការលោតចូលបាទអញ្ចឹងមកដល់ត្រង់ចំណុចនេះគឺវាឲ្យយើងធ្វើការបំពេញជាមួយទៅនឹងរូបភាពជាមួយនឹងរូប profile របស់យើងជាមួយទៅនឹងឈ្មោះបាទហើយនឹង page ណាគឺយើងគឺមែនបាទឈ្មោះរបស់យើងបាទអញ្ចឹងខ្ញុំធ្វើការដាក់ឈ្មោះបាទរដ្ឋាបាទអូខេរដ្ឋាអញ្ចឹងខ្ញុំដាក់នៅ profile បាទអញ្ចឹងខ្ញុំសូមធ្វើការបំពេញនៅ profile បាទអញ្ចឹងយើងចុចលើពាក្យថា allo បាទអញ្ចឹងយើងចុចលើពាក្យថា select photo gallery បាទអញ្ចឹងខ្ញុំសូមអូខេអញ្ចឹងខ្ញុំយករូបភាពមួយនេះគឺខ្ញុំចុចលើពាក្យថា next បាទបន្ទាប់មកខ្ញុំយកសញ្ញាព្រួយខាងលើបាទអូខេអញ្ចឹងរួចរាល់ហើយអញ្ចឹងរងចាំវាបាទអញ្ចឹងបន្ទាប់មកវានឹងឃើញពាក្យថា next នៅត្រង់ចំណុចនេះគឺយើងចុចលើពាក្យថា next តែម្ដងបាទអូខេអញ្ចឹងយើងរកចាំវាឲ្យវាលោតនាទីនេះបាទអញ្ចឹងបងប្អូនឃើញនាទីព្រួយហ្នឹងឲ្យវាលោតចូលដល់កន្លែងហ្នឹងព្រួយហ្នឹងបាទអញ្ចឹងលោតដល់កន្លែងព្រួយហ្នឹងគឺយើងអាចចុចលើកន្លែងពាក្យថាកន្លែងត្រង់ចំណុចនេះមួយឬក៏យើងអាចធ្វើការចុចកន្លែង skip បាទចុចលើសញ្ញាព្រួយមកបាទអញ្ចឹងបងប្អូនមើលកន្លែងមើលត្រង់ចំណុចនេះគឺយើងទទួលបានប្រអប់មួយបងប្អូនទាំងគ្នាបាទគឺប្រអប់នេះដែរគឺយើងធ្វើការបើកយកប្រាក់ណាអូខេអញ្ចឹងយើងកន្លែងមើលត្រង់ចំណុចនេះបាទនៅខាងលើចំណុចនៅខាងលើនេះកន្លែងរូបកដោណាបងប្អូនទាំងគ្នាបាទកន្លែងរូបកដោកន្លែងរីដាំនេះបាទអញ្ចឹងកន្លែងរីដាំហ្នឹងបងខ្ញុំធ្វើការបង្ហាញបងប្អូនទីសិនបាទអញ្ចឹងត្រង់ចំណុចកន្លែងលុយនេះកន្លែងលុយរូបដុល្លារនេះគឺ00ណាអញ្ចឹងនៅពេលដែលបងប្អូនធ្វើការបំពេញនៅលេខកូដមួយនេះបាទបងនៅពេលដែលបងប្អូនធ្វើការបំពេញលេខកូដបងប្អូននឹងទទួលបាន$1ភ្លាមតែម្ដងបាទលេខកូដគឺ97 32 05 48បាទអូខេអញ្ចឹងបញ្ជាក់ភាសាទៀតណា97 87 32 05 48បាទអញ្ចឹងយើងចុចលើសញ្ញាគ្រីសបាទយើងចុចលើសញ្ញាគ្រីសឬក៏រីដាំតែម្ដងបាទអញ្ចឹងយើងចុចលើពាក្យថា continue បាទអូខេ
អូខេអូឥឡូវគឺវាបានធ្វើការកាត់បន្ថយហើយបាទពីមុនមកគឺយើងធ្វើការចុះឈ្មោះដំបូងគឺយើងទទួលបាន$1ឥឡូវគឺយើងទទួលបានត្រឹមតែ20 សេនតែប៉ុណ្ណោះបាទក្នុងការចុះឈ្មោះម្នាក់ណាអូខេអញ្ចឹងបងប្អូនក៏អាចធ្វើការយកលេខកូដរបស់បងប្អូនណែនាំទៅកាន់មិត្តភ័ក្តិយើងទៀតបានដែរបាទអញ្ចឹងបងប្អូនមកដល់តែនេះយើងបើកនៅប្រអប់នេះមួយមកបាទតែយើងទទួលបានលុយប្រហែលបាទអញ្ចឹងយើងធ្វើការបើកបាទនៅក្នុងប្រអប់នេះវាមានលុយហើយនឹងការចុចបើកលើ sticker ណាបងប្អូនគ្នាបាទអូខេអញ្ចឹងយើងចុចលើសញ្ញាខ្វៃមកពេលយើងចេញបែបនេះហើយបងប្អូនចុចលើពាក្យថា free នេះបាទចុចលើ free ហ្នឹងមកបាទយើងធ្វើការបើកអូខេអញ្ចឹងធ្វើការរងចាំបន្តិចសិនអូខេឲ្យវាវិលតិចមកឲ្យវាបើកបាទអូខេអញ្ចឹងនៅពេលដែលវាចេញតម្រងបែបនេះអញ្ចឹងវានៅក្នុងចំនួន9កាឡោនហ្នឹងគឺបងប្អូនអាចជ្រើសរើសយកមួយណាក៏បានដែរអាស្រ័យទៅលើសំណាងរបស់បងប្អូនបើសិនជាបងប្អូនរើសបានចំកាឡោនណាមានទឹកប្រាក់$1គឺបាន$1ខ្លះទៅក៏បាន30 សេនណាអញ្ចឹងខ្ញុំយកប្រឡងក្តារបន្ទាប់មកខ្ញុំយកពាក្យថា comfort បាទអញ្ចឹងខ្ញុំទទួលបាន$1បងប្អូនទាំងគ្នាបាទគឺខ្ញុំបើកបានចំនួន$1បាទអញ្ចឹងយើងចុច collect តែម្ដងបាទអូខេអញ្ចឹងយើងចុច break មកថយក្រោយវិញបាទហើយចំពោះការរកប្រាក់ជាមួយវាបងប្អូនគ្រាន់តែចូលមកកាន់ត្រង់ចំណុចនេះបាទបងប្អូនធ្វើការមើលនៅវីដេអូណាបាទឲ្យនាទីហ្នឹងវាដើរឲ្យដល់ត្រង់ចំណុចនេះណាបងប្អូនគ្នាបាទឲ្យដល់ត្រង់ចំណុចឲ្យវាកំណត់ណាបន្ទាប់មកយើងធ្វើការបើកណាបងប្អូនគ្នាបាទគឺយើងធ្វើការបើកនៅប្រអប់ដែលខ្ញុំបានបង្ហាញមិញណាបងប្អូនគ្នាបាទអូខេអញ្ចឹងឲ្យវាចាំឲ្យវាដើរចិត្តតិចមកបាទអញ្ចឹងយើងចូលមើលកន្លែងនេះតិចទៀតកន្លែងមានលេខ1អញ្ចឹងវាឲ្យយើងធ្វើការបើកអញ្ចឹងយើងចុចលើកន្លែង open ហ្នឹងមកបាទអញ្ចឹងយើងធ្វើការទៅសំកាក់យើងធ្វើការសន្សំកាក់ហើយនឹងធ្វើការសន្សំបន្ទុកហ្នឹងបាទអញ្ចឹងយើងមើលវីដេអូហ្នឹងធ្វើការដើម្បីសន្សំកាក់បាទហើយកាក់នេះគឺយើងអាចធ្វើការ exchange វាបានបងប្អូនគ្នាបាទគឺចំនួន1000កាក់បាទ10000កាក់ណាបងប្អូនគ្នាបាទដូចច្រើនដែរបងប្អូនមើលត្រង់ចំណុចនេះណាគឺយើងទទួលបាន$1ណាបងប្អូនគ្នាបាទអញ្ចឹងខ្ញុំធ្វើការមើលមិញគឺ600កាក់គឺខ្ញុំទទួលបាន1សេនណាបងប្អូនគ្នាបាទអូខេអញ្ចឹងវាងាយមែនតើគ្រាន់តែធ្វើការមើលនៅវីដេអូគឺយើងទទួលបានលុយបាទហើយចំពោះនៅក្នុងការដកលុយវិញគឺយើងអាចធ្វើការដកបានជាមួយទៅនឹង PayPal ឬក៏អាចធ្វើការបញ្ចូលការទូរស័ព្ទណាអញ្ចឹងខ្ញុំនឹងធ្វើការបង្ហាញនៅទូរស័ព្ទមួយទៀតតែម្ដងបាទអញ្ចឹងទៅតាមដានទាំងអស់គ្នាអូខេអញ្ចឹងយើងចូលមកកាន់កន្លែងដុល្លារយើងវិញបាទបងប្អូនគ្នាបាទយើងចូលមកកាន់លុយរបស់យើងកន្លែង$7ហ្នឹងហើយយើងអាចធ្វើការដកលុយជាមួយវាបានតាមរយៈ PayPal ចំនួន$15ឬក៏$10ណាបងប្អូនគ្នាបាទហើយបើសិនជាបងប្អូនចង់ធ្វើការបញ្ចូលការទូរស័ព្ទណាគឺបងប្អូនចូលមកកាន់ត្រង់ចំណុចនេះបាទបន្ទាប់មកបងប្អូនគ្រាន់តែធ្វើការវាយនៅលេខទូរស័ព្ទដៃរបស់បងប្អូនបន្ទាប់មកបងប្អូនចុចលើពាក្យថា confirm ណាបើសិនជាបងប្អូនមានត្រង់ចំណុចនេះណាមានលុយគ្រប់ណាគឺមាន$10 $20 និង$50ណាបងប្អូនគ្នាបាទគឺយើងដកបានចាប់ពី$10ឡើងទៅបាទអូខេអញ្ចឹងដោយសារតែលុយខ្ញុំគឺមិនមានគ្រប់ទេដោយសារតែខ្ញុំបានធ្វើការដករួចរាល់ហើយបងប្អូនគ្នាបាទគឺខ្ញុំបានដកម្ដងហើយនៅត្រង់ចំណុចនេះគឺខ្ញុំដកចំនួន$22.73បាទ withdraw successfully បាទទៅកាន់លេខទូរស័ព្ទរបស់ខ្ញុំ098802074បាទគឺជាលេខទូរស័ព្ទគឺជាលេខ Smart at Home របស់ខ្ញុំដែលខ្ញុំបានធ្វើការបញ្ចូលទៅកាន់ Smart at Home របស់ខ្ញុំណាអូខេអញ្ចឹងអរគុណច្រើនសម្រាប់បងប្អូនដែលតែងតែតាមទស្សនានៅវីដេអូរបស់ខ្ញុំបាទដូចជាអត់មានអីធ្វើការបង្ហាញដល់បងប្អូនទៀតទេបើសិនជាបងប្អូនដែលថ្មីដែលបើសិនជាឆ្ងល់ត្រង់ចំណុចណាមួយបងប្អូនអាចធ្វើការ comment ឬក៏អាចធ្វើការឆាតមកកាន់ Telegram របស់ខ្ញុំផ្ទាល់ក៏បានដែរបាទពាក់ព័ន្ធទៅនឹងការលេងរកលុយជាមួយទៅនឹងកម្មវិធី Club ហ្នឹងបាទអរគុណច្រើនសម្រាប់ការតាមដានទស្សនាវីដេអូខ្ញុំតាមពីដើមដល់ចប់ជួបគ្នានៅវីដេអូក្រោយណាហើយកុំភ្លេចជួយចុច like ជួយចុច share ម្នាក់មួយផងបើសិនជាគិតថាវីដេអូនេះមានអត្ថប្រយោជន៍ទៅដល់បងប្អូនណាអរគុណច្រើនបាយបាយ